មកបងប្អូនទាំងគ្នាមកលេងផ្សាររោងគលាម្ដងហើយមកហូបរបស់លម្អឲ្យផ្លាយភ្នែកហើយនាំបងប្អូនទៅមើលកាអៅមើលរោងលក់កាអៅលក់ឥវ៉ាន់ផ្សេងៗបងប្អូនឥឡូវយើងវាយប៉ាសពតហើយចង់និយាយថាឡើយវាយប៉ាសពតមិញក៏រៀងស្ងាត់ដែរតោះឥឡូវយើងទៅបន្តទៀតមានបងប្អូនណាខានមកកន្លែងនេះយូរអត់បើមានអ្នកខានមកយូរហើយអ្នកអាចទស្សនាវីដេអូខ្ញុំនេះដល់ចាប់បានហើយចង់និយាយថានៅនេះឥឡូវរៀងស្ងាត់ជាងមុនដោយសារតែការខ្ញុំមកពីលើកមុនហ្នឹងអ វារៀងអ៊ូអពេលមានបនទៀនអញ្ចឹងកាន់តែអ៊ូអខ្លាំងហ្មងចាំរອບម៉ោងបណ្ដោយចាំមកព្រឹក2ម៉ោង7ដល់ម៉ោង11អញ្ចឹងទៅពេលឥឡូវនេះទៅអាចមានបនទៀតកាន់តែស្ងាត់ថែមទៀតទៅអាចមនុស្សចេះឡើងស្រួលនេះវាយប៉ាសពតឲ្យចូលមកដល់ខាងដីថៃយោបងប្អូនឲ្យចង់និយាយថាកន្លែងវាយប៉ាសពតហ្មងមានមនុស្សប្រហែល8 9អ្នកឯងប៉ុណ្ណឹងឯងចូលមកស្រួលមែនទែនហ្មង បានតែចូលមកដល់ដីថៃភ្លាមសង្កេតឃើញថាមានគេលក់ឆ្នោតជាតិភ្លាមៗហ្មងហើយបន្តមកទៀតខ្ញុំក៏បានដើរកាត់អសនដ្ឋានមួយកន្លែងដែលគេក៏មានសរសេរអសរខ្មែរដាក់ខាងក្រោមផងដែរដោយនៅខាងខ្មែរវិញខាងបាយបាយអញ្ចឹងគាត់សរសេរជាអសរថៃដោយសារតែមានជនជាតិថៃទៅធ្វើការចរានៅពេលថៃគេសរសេរខ្មែរដូចគ្នាគេថាឃើញអត់សុំបានអីនៅថៃក៏គេជឿរឿងប្រះគីណេសដែរបងប្អូនក្រុមអយដំរីអញ្ចឹងទៅវិញគឺសភាពកន្លែងលក់នៅខាងក្រៅឡើងស្ងាត់ស្ងាត់ស្ងាត់អល្អមែនទែន អពែអ្នកលក់ឃើញយើងមកដល់ចង់ផ្អើផ្អើអ្នកមកដើរទៀតត្រង់នឹងពេលថ្ងៃអញ្ចេះផងកាន់តែអត់មនុស្សទៀតហើយសភាពកន្លែងនេះដោយបងប្អូនឃើញស្រាប់អញ្ចឹងអានេះគេហៅគេបោទេមិនមែនគេលក់ទេណា ដល់កន្លែងនេះសង្កេតឃើញថាគេមានលក់ស្បែកជើងតូចហើយរាយអេតម្លៃវិញ100បាត150បាតឬក៏200បាតអីយ៉ាងចឹងទៅឥឡូវនេះយើងមកសង្កេតមើលផ្លូវខាងនេះវិញផ្លូវខាងនេះក៏មិនសូវជាអ៊ូអ៉ោអីប៉ុន្មានដែរបងប្អូនអញ្ចឹងអាជីវកម្មខ្មែរយើងគាត់ទៅលក់ដូរនៅនឹងអាចនឹងស្គមឥឡូវយើងមកដល់រោងខាងនេះហើយឥឡូវចូលមើលអាម្ខាងជួររោងខាងនេះវិញចង់ដឹងថាគេមានលក់អីច្រើនជាងខាងនោះអត់កុំហ្មងនៅខាងនោះភៀចច្រើនឃើញលក់តែស្បែកជើងច នៅក្នុងខាងនេះក៏អត់សូវមានអីវ៉ាន់អីផ្លាច់ man ដែរបងប្អូនមានតែកៅអៅកណាត់កំរាលអីធម្មតានឹងឯងហើយក៏មានដូចជា speaker ឬកំពូលម៉ែតឬក៏គ្រឿងអគ្គិសនីអីអ៊ីចឹងទៅហើយចំពោះអីវ៉ាន់នោះនេះឃើញថាគេនៅតែលក់ច្រើនដែរបងប្អូនគ្រាន់តែថាអត់សូវមានមឺនុយដូចពីមុនណាខ្ញុំធ្លាប់មកនៅនេះពីពីបីដងដែរប៉ុន្តែមករដងមឺនុយរៀងច្រើនដល់ពេលមកលើកនេះរៀងមឺនុយស្ងាត់ចេះរដងអញ្ចឹងណាប៉ុន្តែអីវ៉ាន់វិញនៅតែច្រើនដូចដើមហើយសាររបស់គេការរៀបចំសំឡេង តានេះគេអត់មានថ្លៃមកបងហើយអាពួកនេះមកគូប៉ុន្មានបង800បានអានេះ800บาทមកគូ800บาทអានេះ159អានេះ80บาทសម្រាប់កំប៉ុងនេះវិញគឺមួយ100บาท100บาทមានចម្រោះពណ៌គ្នាអីអញ្ចឹងទៅជ োয়া តា មានបងៗខ្លះគាត់ចូលឆាតមកហើយនៅក្នុង comment មកថាគាត់ចង់ឃើញផ្សាររងគឺអីចឹងណាគាត់ comment មកច្រើនមែនទែនចង់ឲ្យខ្ញុំមកផ្សាររងគឺមក review នៅនឹងថានៅនេះមានសាភៀបមួយឯងហើយឥឡូវបងប្អូនបានឃើញតောင်းភ្នែកហើយនេះឥឡូវនេះមកប្រហែល3ចឹងផ្សាររងគឺមកប្រហែល3គឺមានសាភៀបស្ងាត់ប្រពន្ធនេះបងប្អូនប៉ុន្តែល្ងាយតិចអត់ដឹងថាម៉េចទេណាហើយខ្ញុំមកនេះមានកម្រងទិញអីមិនហ្នឹងបងប្អូនទាំងអស់គ្នាគឺមក review ឲ្យបងប្អូនបានឃើញហ្មង បងនេះដូចដៃគេរំធ្វើដើមឈើដូចក្នុង Facebook គេធ្វើបងប្អូនស្អាតតាមានរូបមួនរូបកង្កោរូបអីអញ្ចឹងនេះ650บาทបងមើលតាហើយអាមួននោះអាមួននោះ2000บาทហើយអានេះកំរាលព្រំក្នាអីគេលក់ច្រើនតាបងប្អូនហើយចំពោះកំរាលព្រំហ្នឹងគឺ1 250บาทគេកំរាលស្មៅកំរាលអីហ្នឹងគេចង់ដឹងតម្លៃនឹងភាសារងគឿកំរាលព្រំស្មៅអីមកដុំប៉ុន្មានអីអញ្ចឹងបងអានេះលក់អត់មិចបង ដល់2ម៉ែត្រ160 2ម៉ែត្រ160 160បាតស្មៅល្អស្មៅអត់ល្អអីចឹងម៉ៅល្អមានល្អជាងនេះក៏មានតា2ម៉ែត្រ160បាតល្អជាងនេះដល់2ម៉ែត្រវាយក5ម៉ែត្រគឺ250 5ម៉ែត្រ450បងប្អូនហើយខ្ញុំឃើញនៅផ្លូវខាងនេះខ្ញុំសង្កេតឃើញថាដូចនៅខ្មាយយើងអញ្ចឹងរបៀបដូចនៅបែនឡានរបស់ខ្មាយយើងអីអញ្ចឹងមើលទៅស្តៀងស្តៀងគ្នាហ្មងបងប្អូនឈូតណានេះ ក ਨੇ ត ਨੇ ត ਨੇ ឲ្យយកប៉ាសពតមកប្រការលេងកុំអោយវាដោះផ្សិតបងអានេះលក់មិនអានេះលក់150មួយមិនបាទអានេះ150អូយថោកបើដែរបងប្អូនពណ៌នេះមួយ200បានមុខនេះសាច់វាចាក់នេះរឹងស្អាតដែរតើខ្ញុំហាក់យតែញចង់ចង់បានមិនបង 180บาทถูกแล้วค่ะ150บาทนี่หรออดปานอันนี้เป็นงานเกาหลีแล้วมาแพงแล้วแต่เรายังติดบ้านหมวก1ให้เราบ่หึดบ้านลอยอ๊อหมวก1ให้แต่เรายังจ่อทางโรงนี้ม่องให้อาข้างอาเกลภูภูนู๊ฮะบ่าวๆនៅข้างปั๊บ8เด้นะเหมือนดใดไทยอาเกลภูนู๊แต่เรามาจ่อข้างนี้เว้นจ้องดึงตะไล่ใหมึกเอ๊ะใหมึกคลาส ព្រោះថាខ្ញុំឃើញផេករបស់ពូលៃលីគាត់ប្រហោះថានៅនេះរឿងស្ងាត់ដល់បងប្អូនអញ្ចឹងខ្ញុំក៏មកថតឲ្យបងប្អូនមើលផ្ទាល់ម្យ៉ាងទៀតបងប្អូនចង់ឃើញសកម្មភាពនៅសាលុងគឿអីមានកៅកស៊ូទៀតណាអោវាអោគេឡង់ឆាអូឃើញអញ្ចឹងនៅនេះរបស់រឿងថោកៗណាថោកជាងយើងនៅក្រៅរើតាមអនឡាញអីថោកៗទៅអេអានេះអាក្រៅអានេះអាក្រៅសម្រាប់ពាក់ពីលើយើងដាក់ព្រៃទៅអាវ ໄປឲ្យក្នុងវិញហើយបែរនេះទៅលើឥឡូវយើងមកសង្កេតមើលកន្លែងនេះវិញខ្ញុំចាប់អារម្មណ៍ឃើញកៅអងកូនខ្មៃបងប្អូនខោ1 8บาท10บาทអីទេថោកៗមែនទែនហើយសម្រាប់មកឈុតវិញក៏10บาท15บาทអីចឹងទៅអោភិកច្រើនឃើញខ្ញុំមកជួសខាងនោះមិញគេលក់បោះបោះលោដល់ពេលខាងនេះលក់រាយធម្មតាស្អាតស្អាតតកណាត់អីហ្នឹង ចម្ពោះវាងនននេះវិញគឺមួយគូរបស់វាហ្នឹងគឺ200បាតបងប្អូនតម្លៃសមរម្យមែនតើបងអូននងបងអូនតើមើលរោងកន្លែងតុក្កតាតុក្កតាទាំងអស់ហ្មងមកក្តីសម័យរបស់អូនអូនទូចទូចហ្នឹងនេះមកឡងណែនហ្មងនៅរោងគឿសំបូរគេមានឲ្យកណ្ដុបកណ្ដុបរបស់គេលក់ដូចនៅខាងបទូណាមអញ្ចឹងណាសាលៀងគ្នានេះដររប៉ុនណានៅរោងហ្នឹងណានេះស្អីគេតិចឈូតណានេះអាហ្នឹងឈិងចាំងហ៎ចុះអានេះអីគេអានេះភីកាឈ អួយស្អាតស្អាតនេះជាដកស្រៀងវត្ថុខ្ញុំហ្នឹងអីចំពោះតុក្កតាអស់នេះវិញហ្នឹងបងប្អូន1 50បាតប៉ុន្តែបើយើងយកក្នុងតលៃ30តុក្កតាគាត់លក់ឲ្យត្រឹមតែមួយ30បាតអីទេប៉ុន្តែឥឡូវនេះខ្ញុំតែងមួយខ្ញុំតែងអាភੂមួយផ្នែកវត្ថុខ្ញុំនេះសាខ្ញុំជាប្រាក់កណ្ដូគាត់10ឆ្នាំលើហើយភੂនេះបងប្អូន1 50បាត hay ចំពោះអាធំធំនេះអាធំធំនិយាយចាស់1 250 300អញ្ចឹងទៅតាមតម្លៃរបស់វាអញ្ចឹងទៅតាមតំហំរបស់វាចំណែកខោក្បាលគៀបខាងនេះវិញគឺ1 100បាត100បាតបងប្អូនបងប្អូនខាងនេះវិញខោដូចជាខោក្បាលគៀបដែរហ่าអត់ដល់ដឹងតម្លៃមកនេះមកជួសខាងនេះខាងនេះសិតតរោមកៅដូចគ្នាអានេះ new fashion បងប្អូនបណាស់បណាស់នេះនេះលយតើមានអីផ្លាច់វាដែរតាចំពោះកៅក្រៅបណាស់បណាស់នេះវិញខ្ញុំ1 500បាត ពេលដើមមកដល់ខោខាងនេះហ្នឹងឃើញស្អាតហើយស្អាតប៉ុន្តែអត់តាត់បានតែញ៉ាំទេដោយសារតែហៅពេកទៅរោញ៉ាំអីសិនឥឡូវនេះយើងទៅរោកន្លែងញ៉ាំអីបានហើយបងប្អូនគឺហៅមែនតேហ្មងប៉ុន្តែពេលទៅទៅដល់តែញ៉ាំអីហ្នឹងគឺមកប្រហែលជា5កន្លែងឲ្យបងប្អូនអញ្ចឹងដល់ពេលដែលខ្ញុំត្រូវហូបคอลลาเจนពេលរងារបស់ខ្ញុំហីភីជាច្រើនคอลลาเจนហ្នឹងគឺញ៉ាំហូបពេលយប់អីអញ្ចឹងណាពេលរៀបចូលគេងអញ្ចឹងទៅប៉ុន្តែថ្ងៃនេះដល់រឿងអស់កម្លាំងបងប្អូនអញ្ចឹង ព្រួយដោយបងប្អូនខេញស្រាមអញ្ចឹងខ្ញុំចុចចិត្តដາ5ថ្ងៃក្តៅមែនតேនហើយចំពោះ콜라 ජ ែននេះគឺជាផលិតផលរបស់ប្រទេសអូស្ត្រាលីហើយទឹកគេគឺមានរសជាតិឆ្ងាញ់មែនតேនជូអឹមជូអឹមហើយពពកាឈុកហើយដូចជាក្លូក្លូនៅក្នុងហ្នឹងនិយាយទៅ콜라 ජ ែននេះឈ្មោះថា콜라 ජ ែន글로ហើយចំពោះកំប៉ុងក្ហមហ្នឹងគឺជាវីតាមីន C ដែលជំនួយឲ្យស្បែកសនិយាយទៅគេហៅថាវីតាមីនស្បែកសហើយចំពោះ콜라 ජ ែនហ្នឹងគឺម្ចាស់គាត់កំងមកពីប្រទេសអូស្ត្រាលីផ្ទាល់តែម្ដងហើយចំពោះវីតាមីនស្បែកសហើយ ជាមនុស្សរយៈពេលដែលមានចម្ងល់អីគាត់ប្រាប់យើងហើយទៅយើងដឹងស្រាប់ហើយចំពោះផលិតផលអូស្ត្រាលីគឺល្អខ្លាំងមែនតேចា1ម៉ាន២0បាតលក់បានឆ្នាំអីចាខ្ញុំឮយូរហើយអូនអើយចាកាកោមុនកូវីដក៏លក់បើទឹកទីនោះមកដល់ហើយនឹងលក់ពេញឆ្នាំអើយអូ20ឆ្នាំ20ឆ្នាំស្អាតមើលមកតែលក់លົງស្អាតដូចមិនមែនអ្នកលក់សំសំអ្នកលក់មីហើយអញ្ចឹងយេមីលក់អស់ហើយកាកោវិញ ចង់និយាយថានំរបស់គាត់មានរស់ជាតិឆ្ងាញ់មែនតើបងប្អូនហើយយ៉ាងទៀតក៏ដាក់កង់ហើយជីកលក់អញ្ចឹងមើលទៅតាក់ទាញខ្លាំងមែនតើខ្ញុំឃើញគាត់ជីកកង់ខ្យូតក៏ចូលផាន់មកទៅនេះគឺស ਾਇ សយចាបាយសយបាយសយឬបាយសយមិញបាយសយ ចូលហូប hamburger មិញណាបងប្អូនអត់ឆ្អែតទេមករត់តិចអីហូបបន្តទៀតចំពោះនំកាឆាយនេះវិញគឺមកដុំ1500រៀលហើយរសជាតិឆ្ងុយឆ្ងាញ់ស្រួយខ្លាំងមែនតើគាត់ដាក់មានទឹកមកទេអញ្ចឹងទៅហើយក៏មានទឹកចលក់របស់នំកាឆាយឯយ៉ាងនេះនំបងប្អូនទាំងអស់គ្នាមកលេងផ្សាររោងគ្រឿងម្ដងហើយមកហូបរបស់របរឲ្យផ្លែភ្នែកហើយនាំបងប្អូនទៅមើលកាអៅមើលរោងលក់កាអៅលក់ឥវ៉ាន់ផ្សេងៗទៅដើរមើលអស់ហើយយើងហូបនំកាឆាយអញ្ចឹងទៅគឺស្រួយឆ មកខ័យនៅនេះមានร้านខ្មែរយើងយកចូលបានអញ្ចឹងថ្ងៃหน้าមួយខ្ញុំនឹងធ្វើ content យកร้านយើងចូលទៅដល់ដីថៃឬមួយក៏យកចូលដល់ប៉េតដល់អីអញ្ចឹងដើម្បីបងប្អូនបានទស្សនាហើយអ្នកណាដែលមានកោអំណងចង់បើកร้านមកឲ្យដីថៃអីងាយស្រួលប៉ុន្តែថ្ងៃក្រោយទៀតបងប្អូនថ្ងៃនេះយើងមកកលាក់សិនហើយខិមានអ្នកលក់សាច់អាំងសាច់អីអញ្ចេះបងប្អូនទាំងអស់គ្នាគឺគឺពួកគាត់សត្វតែជាខ្មែរទេតែច្រឡំថាថៃយីទៅអត់មែនទេចាអរគុណបងប្អូនដែលបានទស្សនាហើយបាយជម្រាបលា